ក្រមនយោបាយថ្មីបានបញ្ចេញទស្សនៈជុំវិញការលើកឡើងរបស់អៃដាមពីការផ្ដល់ជំនួយពីអាមេរិកនៅក្នុងឆ្នាំ2017អៃដាមសំបាទក្រមគណៈបកនយោបាយថ្មីដែលទើបតែបង្កើតឡើងនៅថ្ងៃទី4ខែកក្កដាឆ្នាំ2016ម្សិលមិញនេះគឺបានបញ្ចេញទស្សនៈផ្ទាល់ខ្លួនជុំវិញការលើកឡើងរបស់លោកសំរង្ស៊ីប្រធានគណៈបកសង្គ្រោះជាតិអំពីអាមេរិកដែលគ្រោងផ្ដល់ចំនួនជិត80លានដុល្លារដោយភ្ជាប់លក្ខខណ្ឌដល់កម្ពុជាសម្រាប់ឆ្នាំ2017ដោយពួរគាត់មិនសូវជាជឿទៅលើសម្ដីលោកសំរង្ស៊ីឡើយលោកសំរងស៊ីដែលជាប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងនិរទេសខ្លួននៅឯក្រៅប្រទេសបានសរសេរអាងនៅក្នុងបណ្ដាញសង្គមថាអាមេរិកគ្រោងផ្ដល់ជំនួយជិត80លានដុល្លារដល់ប្រទេសកម្ពុជាសម្រាប់ឆ្នាំ2017ប៉ុន្តែមានភ្ជាប់លក្ខខណ្ឌមួយចំនួនប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់បានថ្លែងថារាល់ពាក្យសម្ដីរបស់ប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីគឺមិនអាចជឿបាននោះឡើយព្រោះក៏ឡោមមកមេដឹកនាំបកប្រឆាំងរូបនេះជាមនុស្សម្នាក់ដែលមានជំនាញខ្លាំងខាងជើងញុះញង់និងលាបពណ៌លើអ្នកដទៃប្រធានគណៈបកយុវជនកម្ពុជានៅថ្ងៃទី4ខែកក្កដានៅបន្ទាប់ពីលោកបានឃើញលោកសំរងស៊ីបានសរសេរនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook នៅរាត្រីថ្ងៃទី3ខែកក្កដាឆ្នាំ2016កន្លងទៅថាអាមេរិកគ្រោងនឹងផ្ដល់ចំនួនជិត80លានដុល្លារដល់ប្រទេសកម្ពុជាសម្រាប់ឆ្នាំ2017ប៉ុន្តែមានភ្ជាប់លក្ខខណ្ឌមួយចំនួនប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់ក៏បានមានប្រសាសន៍យ៉ាងដូចនេះមូលហេតុមួយទៀតលោកសំរងស៊ីនេះគឺគាត់ជំនាញនេះគឺថាផងប្រាស់នឹងមានពណ៌មិនថាជាតិសំខាន់ជាតិអញ្ចឹងណាអត់ខ្ញុំអ្វីដែលខ្ញុំជឿគឺខ្ញុំចង់ឃើញនៃផ្លៃការរបស់ម្ចាស់ជំនួយទី1ឲ្យពិតប្រាកដទី2ឲ្យស្ថានទូតអាមេរិកចេញនៃផ្លៃការមួយបើមិនជាពិតប្រាកដណាស់អានេះខ្ញុំជឿថានឹងមានពណ៌ប៉ុន្តែលោកសំរងស៊ីជាបុគ្គលប្រកែកខាងយុវជនហើយនឹងមានពណ៌ទៅដល់អន្តរជាតិគឺអ្នកជំនាញមានពណ៌អន្តរជាតិតែម្ដងហើយខ្មែរអត់នឹងខ្មែរអីអញ្ចឹងណាហើយបើចំពោះរឿងនេះពិតប្រាកដមែនវាជារឿងខុសឆ្គងមួយសម្រាប់ម្ចាស់ជំនួយបើជំនួយជាដាក់លក្ខខណ្ឌតែមិនបានសិក្សាលម្អិតនៅក្នុងស្ថានភាពជាក់ស្ដែងនៅកម្ពុជាឲ្យអ្នកពិនិត្យបច្ចេកទេសពិនិត្យត្រឹមត្រូវឬដល់បកប្រឆាំងថាអានោះជារឿងខ្វះក្រមសីលធម៌នៃការបញ្ចេញមតិរបស់ម្ចាស់ជំនួយអាចទទួលមានលុយចេះធ្វើតាមធ្វើចិត្តអញ្ចឹងណាបើយើងជៀសវាងមិនបាច់យកក៏បានដែរយើងឲ្យខ្វាយគឺគ្នាគ្នាឯងក៏ល្អដែរបាទដល់ឡៃអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានរូបនេះបានមានប្រសាសន៍ថាបាទមូលដ្ឋានរូបនេះក៏បានមានប្រសាសន៍នៅថ្ងៃទី4ខែកក្កដាឆ្នាំ2016ថាក្នុងនាមជាខ្មែរនិងក្នុងនាមជាមន្ត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺចង់ឃើញណាស់នៅការដោះស្រាយមួយរវាងខ្មែរនិងខ្មែរដោយមិនចាំបាច់រត់ទៅពឹងពាក់បរទេសឲ្យមានការលូកដៃចូលរួមដោះស្រាយបញ្ហាដែលគណៈបកនយោបាយទាំងពីរកំពុងតែជួបប្រទះនោះទេពិសេសនោះគឺការយកបរទេសមកដាក់សម្ពាធមកលើជាតិសាសន៍ខ្លួនឯងដោយអ្វីដែលគណៈបកប្រឆាំងកំពុងធ្វើនាពេលបច្ចុប្បន្ននេះលោកសាមអ៊ីមដែលមានប្រសាសន៍បន្តថាយើងចង់ឃើញស្មារតីខ្មែរចិត្តគឺការមួយគ្នាចិត្តជាគ្នាគឺស្វែងរកសមត្រាលរួមគ្នាចំពោះបញ្ហាដែលកើតឡើងក្នុងប្រទេសយើងណាវាជាការចូលចិត្តទៅពឹងពាក់បរទេសមកលុបដៃចូលរួមដោះស្រាយបញ្ហាស្រុកខ្មែរយើងគិតថាគឺពួកផ្លាស់ប្តូររបៀបដោះស្រាយបញ្ហាស្រុកយើងតាមរយៈចិត្តគិតបានចាក់លើខ្លួនឯងបានច្រើនហើយជាយាមណារៀនសូត្រក្នុងការជជែកជារៀនខ្មែរជាយាមការសាស្ត្រាចិត្តបរទេសជួយផ្សេងក្នុងការដោះស្រាយបញ្ហាស្រុកខ្មែរយើងគិតថាវាត្រូវបំពេញជាជាចាក់លើខ្លួនឯងកាលណាយើងជិតប្រើប្រាស់
សម្រាប់ដៅទៅលើគាត់គុកក្នុងការអបប្រើបញ្ហាទេម្ចាស់ជំនួយអានេះជារឿងបន្ទាប់ដែរអ្វីដែលសំខាន់អ្នកនយោបាយខ្មែរយើងគឺថាការប្រឹងប្រែងប្រឹងអាស្រ័យប្រឹងពាក់ទៅខ្លួនឯងបង្កើតការទុកចិត្តរវាងខ្មែរនៅបានច្រើនអាជាជាងការប្រឹងអាស្រ័យទៅលើជំនួយបរទេសបែបនេះវាជារឿងមួយដ៏ល្អទេ។